សម្រាប់ខ្ញុំអឺចាស់គឺយើងអភិរក្សណាយើងប៉ុន្តែមានចំណុចខ្លះក៏យើងត្រូវមិចចូលគ្នាដែរដើម្បីឲ្យវាទៅជាអឺជាតម្រងមួយជា show មួយដើម្បីឲ្យគេស្គាល់បើស្អីយើងកាន់តែយើងអភិរក្សប៉ុន្តែអភិរក្សអត់ឲ្យគេស្គាល់អត់ឲ្យគេដឹងតើអភិរក្សដើម្បីអីបាទហ្នឹងហើយអញ្ចឹងហ្នឹងដែរជាបញ្ហាមួយអញ្ចឹងយើងកុំយកវប្បធម៌កុំយកប្រពៃណីមកគៀបសង្កត់អាផ្លូវចិត្តរបស់យើងឬមួយធ្វើឲ្យយើងលែងធ្វើអីកើតដោយសារថាអឺប្រពៃណីវប្បធម៌ហើយគិតថាអូកុំប៉ះពាល់អីអត់ទេសំខាន់ថាយើងអឺធ្វើយ៉ាងម៉េចឲ្យរបស់យើងនឹងគេស្គាល់ហើយថែសារបានហើយឲ្យដឹងថាអានឹងជារបស់យើងនេះជារបស់ខ្មែរណាបាទឲ្យច្បាស់អានឹងហើយចំនួនរបស់យើងយើងធ្វើអានេះជារបស់យើងចំនួនយើងនឹងថ្មីណាថ្មីរបស់យើងសម្រាប់ទុកឲ្យថ្មីចំនួនក្រោយអញ្ចឹងចំនួនក្រោយទៀតគាត់ធ្វើអីថ្មីទៀតសម្រាប់ចំនួនក្រោយទៀតបាទ